ແມ່ມາບ້ານປັ້ນນັ້ນໃຫ້ແມ່ນຕິດຄາຫນ້າໃບ4ຄາຫມໍບ້ານປັ້ນນັ້ນວີບາຫມໍບ້ານປັ້ນນັ້ນໃຫ້ແມ່ນຕິດຄາຫນ້າໃບ4ຄາຫມໍບ້ານປັ້ນນັ້ນວີບາອັນນັ້ນຈັ່ງຕະພຸພໍຂ້ອຍຊງອງແລ້ວນະໂພດສາຍຈະການຊຸກຮອດນະບາຍັງໃຫຍ່ແມ່ນແຕ່ນັ້ນໃນປະເທດອະພິວັດມួយຈໍານວນນະບາຄືເກດຳການຊຸກຮອດຊິຈົມການທົມທົມແມ່ນນະຜູ້ດັ່ງນັ້ນນະຈ້າຫມູ່ປະເທດກ
ôi nâng ngay khi ông riêng dễ châu đó riêng nâng ngay ta bà chắc à để làm chuột rọt ạ đấng thì chắc phụ đám nó cứ xem mẹ tới dọc cá mà nè do cá khóp này do do tục phụ chắc luôn ai mà mồm bà là do khóp bây giờ lúa không đại chắc ôi lấy xuống mới tiền đại phở phèn chai đại phèn chà dạ hãy cho mình khơi cái đại à rụp hiệp nên đo phèn chai cá chua rọt ạ khơi phần là nhóm đại lọp tục thư à đằng thà kia do thư phèn chà nâng nè đảm bàn đặt tròn quay nâng kia mà thọt nè phụ đăng thản nâng kia do từ thời phiền cha đây bà, đăng á mà đấy vẫn đăng thay cái thơ mày bà vẫn miên là mà giáng nó du khái à khóa khăm áo à nó du khái à chả nam kia lính đã lụa ấy mấy mấy xe lá tên hố mới bỏ bài bài à nó khóa thấu mấy khăm áo phụ xe mới tiện bà là chú nào rồi kia đây chắc phụ chẳng bên đây nhanh đó bà vẫn du khái à nó du khái à chẳng trong chuyện chôn phụ chả chấm cọt đăng đây cọt đây khơi rong chạm lật phiền cha phía chú rồi này vẫn đây còn dương đăng tha chú có rõ ràng nơi bè đã vừa chắc bên tầm hứng khó vừa kê do tới chân này thôi chỉ rành trà đối chân này vừa chia trong đội mùi sầm khăn chắc bạn dân chẳng dạy thà đầm nằm cả sẽ cám tới chưa đầm nằm cả sẽ ở xà cám chà hai bà phu thăm đáng thơ mấy đời khiến nó vừa dân ạ chán ạ chà à nếu bạn là do phú đò khó vừa túm chào nên nâng tới phù mô đốt chào ta đốt khó chào là đốt ta nhưng phù mô đốt tầm hai bán tầm phliêng nâng gì hô tạm tất cả liệt ủa chắc phú cầm do khó năng bật đầu hay ruộng khốn ở thế ở nhà tính của cái miền đại và ta nét đam đôi nhóm những cái trần tục luôn cái tục luôn cái đôi sẻ món của ấy mà chọc nhá và chả lấy dân xa là bong chứ à lâu tiếng họ một pu miền đó cá dương và đỏ hai dương đại chưa còn chọc thằng tôi đối á này ở bàn tràn tràn bàn hai chạm dương sập xài luôn lấy cho hôn đi chạy đi hôn đấy cái thả phẩm muối cái ai thưa phẩm muối khai đấy cái đó đây kia này vô bên cái đó đây do rương bọc kê vẫn đang nhầm trăng bên đây tháp pu lụa con chuột rồi bạn cái lô bom bọn dân thời ca cho tận đam bạn tới tập việt tùm chả to to à nó cháy toàn mà hot hiền vậy rồi cháy hôm nay hiền dạ nhóm hiền pan đã khó bao lâu nhân nơi cháy bà lái cái nhóm nẹp vào đó nhân đấy nhóm ăn nhạ chắc ấy bà mình lưỡi thả ó cháy hôn cái nữa là nhóm cho phiền hôn đấy pan đã lấy việc khó cháy từ tập tùm mà nữa thế nhầm giấy bê tôm đó bà miền ấy miền ấy xả lẹ ơi lộn nặng như ngày ta phật đây đến nhóm chơi thở xuống hoa phu lang lang thế rồi sao ta phu phó ắt tỏa xuống xuống trở lại xuống trở lại xuống trở lại nhưng mà có chơi ắt tỏa chơi phân nhầm chậm lại chơi đây lộn nặng như chụp phu phó thở bóng mới lộn nẹp bàn sơn mấy mảnh nhưng mà chơi vậy thế bọn ơi cái tham mấy phu giờ là ai cái sao để sợ hết đấy này ngay chắc là lấy nhầm sophie cầm đợt phu sơn mấy bạn phu nó khơi làm chuột rót à phụ nhóm tăng vì một nơi nâng mô môn đồng bông ở xin môn đồng bông đàm ca lụa chê ở ngay xa tròn nhắn tư mùa chê mùa ấy đại tình kia nhắn chê chá nhưng đại tình kia hợp ca nhắn nhắn đàm luôn nhắn tư đàm mà cụp mục mặt hướng nhắn tròn đồng bùa nóng mà đò ngay xa tờ lụa nít tật mà ở dường ta tật mà ở dường hay đòn chân tức khơi thay ca lụa đô nó chai đầm nà ca bà chà ta bàn nhắn tư đò phê hai ca nắng kìm toàn thoát đi buồn toàn miền phơi nữa mà tầm tầm miền phơi bạn kịp ao mà thoát nằm nắng và cà phê muốn đa mai pinh ta tức pinh đấy nó miền nào thoát chút nữa là nhóm con đăng đây và cha đó sang cà nó phơi dương miền bồng bá và bồng bá nếu sạch băng sạch băng hay đậu nhưng đang ngay hay dương đây chết cái đường cưới có dương ăn màu đấy giáp ta lấy chung khơi không lo chuyện lòng phần nào này phần nào phần này ngay ấy ta tan đầu đó mà chần đi nữa mà đo tập phơi phần nào phần này villa discovery miền sài gòn đi về anh ta nghe miền ấy ปูวอยปูกับอะไรมาการชูรอดปูหลอมเลยเป็นนั้นตรอมันบานเตะชมเต้แต่เจ้าให้บองปนยืมมาจะนุ้นก็เจ้าแมวเจ้าหมอดาเจ้าหมอดาจังจมเฮียนดับบองนั่งมูลให้ได้ปูตามกานั่งได้ซาแต่ปูจองตังไปเอ่ยมาจองกาใบลูกบ่าจองลูก
ពេលដល់ចងលក់ទៅឃើញថាចេះតែដំណើរការឲ្យគួរតែដាំបន្ថែមបាទចេះដាំបន្ថែមហ្នឹងទៅកើតកណិតទៅដល់ឆ្នាំហ្នឹងបានផ្លូវឆ្អាតគេមកថតផ្អើលរឹតតែផ្អើលហ្មងអូយពូហើយចេះចុះពេលគេចូលមកថតហ្នឹងគិតលុយកាក់គេអត់បាទគិតគេថតចឹងយើងសុំគេ1,000-1,500អីហ្នឹងទៅ1,500ហ្នឹងបាទម្នាក់បងបាទអាយ៉ាចុះមើលមកឡានមិនស្គាល់គិតជាកញ្ចប់ទេអត់ទេអត់ទេហ៎នេះច្រើនបានច្រើនណាស់ហ្នឹងបងបាទហើយចាប់ពីអាយុបានតើចាប់ពីអាយុបានខ្ញុំសួរចាចាប់ពីអាយុបានតើអាយុ8 10 20 7 10 6 10អីហ្នឹងមកថតទេគិតលុយអូគិតលុយចាប់ពីអាយុ20ឡើងទៅអញ្ចឹង8 10អត់គិតទេហ៎8 10ក៏យកឲ្យតែចូលលោកណែកំពុងរត់នេះខ្ញុំអត់ឃើញនេះខ្ញុំលបសើចបន្តិចពូអីលឺសុំ8ណោតយកពួនតិចចឹងទៅគេលោកជួយយកឡើយពូអីចាស់ទៅដល់កម្មាទៅទៅអត់ទេអត់ទេក្មេងក្មេងយកអីគ្នាបើតាមនុស្សមកមកធំធំមកឆ្ងល់ចេះមានតែ1,500នេះចេះត្រឹម1,000បានទេហីយកណាគេឲ្យយើង1,000-2,000អាខ្លះទៅគេអ្នកមានទៅធូរធារគេឲ្យយើងមករៀលមានអេដែលទេខ្ញុំជឿអត់ជឿអីមែនបើខ្ញុំនៅនឹងខ្ញុំជឿថាគេឲ្យមករៀលបងមែនណាខ្ញុំជឿឥឡូវមានចាយមករៀលណាយ៉ាងហើយក៏100រូបិយប័ណ្ណខ្មែរមានកណ្ដាស់100គេឲ្យមករៀលមែនបាទបើ1ដុល្លារជឿទេខ្ញុំធ្លាប់ហៅមករៀលលុយគេនេះពូ1ដុល្លារហ្នឹងហើយអញ្ចឹងលោកអ្នកគាត់សធាចាស់ហ្នឹងចេះជូនទៅបាទតាមគេឲ្យបាទតែគេឲ្យតាម1000ក៏មានអាខ្លះអត់ទេអញ្ចឹងតែសុំទៅទេទៅក៏បានដែរបាទមកគ្នាអត់ដែរកុំតែជន់ផ្កាបាទកុំជន់ផ្កាចាចុះបើអាកាប់ម្ដៅមិញមិញអត់អីទេបងចំណាយចោលទៅមកដាក់លោកណែនកំពុងតែឆ្ងល់ថាចុះមិនបានធ្លាយទៅដល់រឿងកាប់ម្ដៅចាជីវិតជន់លោកអ្នកការប៉ិតអាម្ដៅនោះវាខ្ពស់មែនតើខ្ពស់ទៅយល់ណាវាមានងាប់ដែរតើបងអាធំធំហើយហ្នឹងបាទឆ្ងល់ដែរអានោះក៏ខ្ពស់ជាងគេចាតែខ្ពស់នេះវាល្អទេវាធ្លុះទៀតហ្នឹងមិនយើវានឹងវាធំនឹងយើងខ្ញុំអញ្ចឹងមិនគួរកាប់សោះគុណប៉ិនធ្វើម៉េចវាបាក់តែជម្រាបជូនការប៉ិនមកស្នាយអត់ស្នាយអត់ទេវាស្ដាយចាស្ដាយធ្វើម៉េចវាត្រូវការកាប់ហើយសួរមួយទៀតម្ដើមណាបាទបើវាផ្កាពេញទំហឹងលក់បានបានលោកអានឹងបើចង់ដុំវិញបានហើយ3,000-4,000ណាដើមមិញហ្នឹងបាទ4,000បាទអាផ្កាមួយស្មើ4,000ចុះយើងយកអាខ្មែងនេះចងអាមកខ្មែងនេះបានមកដុំអាចងពណ៌លាយមួយសេមន់គ្រឿងគ្រើកទៅយើងដាក់អានឹងមកតងទៅហ្នឹងបាន1,000បាទបានមកដុំ1,000ណាតែលាយជាមួយគេណាបាទលាយអញ្ចឹងវាម្ដងស្មើ200ទេស្មើ1ម៉ែត្រទេបាទមែនទេបាទយើងលាយមួយគ្រឿង1000ក៏1000ទៅអញ្ចឹងមិញចាប់ពាក់ពូ4,000ចាស្មើ1ដុល្លារសហរដ្ឋអាមេរិកចាឥឡូវយើងឈានចូលការដាំដុះត្មងហ្នឹងចាតែហេតុថានេះខ្ញុំបានដឹងឲ្យពូដំបូងហ្នឹងមូលហេតុដែលធ្វើឲ្យពូដាំផ្កាហ្នឹងដោយសារតែពូជាអ្នកលក់ផ្កាសម្រាប់ថ្ងៃសិលហើយនឹងលក់ចេបាទចាគេខ្លះផ្កាខ្លះហ្នឹងហើយចឹងបានធ្វើឲ្យពូដាំមុខរបរនឹងល្មងទៅថាល្អណាស់ពូចាហើយឥឡូវនឹងនៅតែលក់ដែរទេអត់ទេឥឡូវដាំនឹងទុកគ្រាន់តែឲ្យគេថតចឹងទៅបងដាំសម្រាប់ជាសួនថតវិញបាទសួនថតវិញអញ្ចឹងជុំលក់ការសិនបាទហើយបើការចូលឆ្នាំអានឹងខ្ញុំចងខ្លះទុកខ្លះដាំអញ្ចឹងដាំអញ្ចឹងបានប្របានជើងលក់សិនអីបាទទេការពីប្រាំងបានប៉ិនឥឡូវទុកសាកមើលខែផ្សាយះខ្លាចលោកវាអត់ដូចខែប្រាំងផ្លូវវាភ្លៀងអីបងខ្លាចគេអត់មកបាទអូអញ្ចឹងនឹងខ្ញុំជួយចាស់ពូជួយប្រម៉ូទជូនពូណាលោកអ្នកនាងអើយអញ្ជើញមកសួនឈូករត់ពុផឥឡូវនឹងកំពុងតែផ្កាស្អាតហេតុដល់នេះខ្ញុំនិយាយអញ្ចឹងពេលថតនឹងទៅបានខែតែវាខូចមកខូចបានហើយចូលខែមួយខែចុះបងតានេះអានេះឆាប់ជប៉ុនណាអញ្ចឹងមកអាឈូករត់ហ្នឹងឆាប់ជប៉ុនណាអញ្ចឹងមួយខែហ្នឹងតើតើលោកអ្នករស់រងណាបាទហើយមួយខែលោកនាងអញ្ចឹងត្រូវនៅសល់តែ3អាទិត្យទេជីវិតជូនការប៉ិតដោយសារតានេះខ្ញុំចុះយកព័ត៌មានមុនមួយអាទិត្យបាទយ៉ាងនេះជីវិតជូនការប៉ិតអស់ហើយនេះថាគេថតមុនមួយអាទិត្យបានសបស្អាតជូនមើលនៅសល់តែអាទឹមចាញ់ក្រោយនឹងតិចហ្នឹងបើអាមេវាផត់អស់ហ្នឹងអញ្ចឹងបាទឆាប់ជប៉ុនអាហ្នឹងហើយខែភាសាយហងវាឆាប់វាប៉ាំទឹកហ៎បងស្វាវាបាទឆាប់អលូឆាប់ខូចមិនដូចខែប្រាំងខែប្រាំងបានយូរទេចុះពូគិតដាំបន្តដាំបន្តវាអស់ដីហើយដាំក្រមនោះខ្លាចទឹកភ្លៀងមកលិចអញ្ចឹងឥឡូវចេះយើងនិយាយពីការដាំដុះសិនរឿងដំណើរដាំតងយ៉ាងម៉េចទៀតសូមយើងបន្តទៀតណាចាពូនិយាយពីការដាំឈូករាត់យើងត្រូវដាំយ៉ាងម៉េចដំបូងឡើយមុនដំបូងយើងទុកគ្រាប់វាការពីចូលឆ្នាំខ្ញុំទុកហើយចូលឆ្នាំហើយប្រហែលកន្លះខែចុះ
ខ្ញុំធ្វើដីបាច់នៅផ្ទះអត់ហ៊ានយកបាច់ទេបាច់ផ្ទះនោះស្រោចទឹកយើងយកគ្រាប់វានឹងបាច់យើងផ្លាក់ដីឬឆ្មៅឆាទៅយើងបាច់ទៅហើយយកអាដីម៉ត់ម៉ត់រោយពីលើតិចតិចទៅយើងចាក់ទឹកបាទចាក់ទឹកហើយបានហើយ3ថ្ងៃ4ថ្ងៃវាផ្ទាត់ចេញមកប៉ិនយើងត្រាំវាបដោះឲ្យវារីកសិនណាបងត្រាំទឹកហើយមើលវារីកប្រេះចេញមកបាច់ម៉ត់ចាបហ្នឹងយើងយកមកបាច់វាយកដីម៉ត់ម៉ត់រោយវាហើយយើងចាក់ទឹកបាទចាក់ទឹកហើយបានវាដោះចាប់ដើមដោះមកយើងចេះថែវាចាក់ទឹកវាទៅបានថែកាលះខែជាងអីមើលអមមដាំហើយយើងធ្វើដីនោះហើយយើងដកមកដាំអូអញ្ចឹងដំណាក់កាលទី1ណាមុននឹងយកកូនឈូករត់មកដាក់ដាំគឺជំហានដំបូងយើងត្រូវរកពូជជាដំបូងសិនបាទកាលណាយើងបានពូជឈូករត់ហើយមើលថាគ្រាប់វាស្អាតល្អហើយយើងក៏យកគ្រាប់ហ្នឹងទៅដល់ត្រាំទឹកសិនបាទតែត្រាំទឹកហ្នឹងគឺពូត្រាំទឹកត្រជាក់ធម្មតាទឹកត្រជាក់យើងធម្មតាត្រាំហែ1ម៉ោងទៅយើងបាទយើងយកវាមកខ្ចប់ផ្លឹកចេកងាប់យើងមកខ្ចប់ហើយស្រង់ខ្ចប់ហើយចងខ្សែជាប់ទុកក្នុងបន្ទប់ទឹកទៅចា៎ហើយដល់ពេលបាន1ថ្ងៃ2ថ្ងៃយើងប៉ាងមើលទៅវាប្រេះចា៎វាតាត់តាត់ប៉ាងបាទបាទបើកមាត់វាប្រេះមាត់វាហ្នឹងយើងធ្វើដីឲ្យបាចវាទៅហើយយកដីម៉ត់ម៉ត់រោយវាពីលើតិចតិចទៅហើយហើយយើងស្រោចទឹកវាទៅនេះគឺជាបច្ចេកទេសរបស់ពូធ្វើចា៎មានគេប្រាប់អត់អត់ទេធ្វើខ្លួនឯងហ្នឹងហ្មងបាទចាពូដែរលើគេថាគេដាំទឹកក្តៅអ៊ុនអ៊ុនមកដាក់អេខ្ញុំអត់ធ្លាប់ហ្មងអត់ធ្លាប់ខ្ញុំធ្លាប់ថាដាក់ទឹកត្រជាក់ត្រាំវាបាទពូដឹងមែនខ្ញុំឃើញបងប្អូនយើងមួយចំនួនណាគាត់បាននិយាយថាបើគាត់ដាំអាឡឹកគាត់យកទឹកក្តៅអ៊ុនអ៊ុនណាហើយគាត់ខ្ចប់ស្បាយដាក់ត្រាំឲ្យវាហេតុដែរហើយដល់ពូរឿងផ្សេងមួយទៀតចុះបើសិនតែយើងព្រោះដល់មិនបាច់ត្រាំទឹកមិនពូអាហ្នឹងគាត់វាដោះដែរបើហ្នឹងយូរយើងចាក់ទឹកជាប់កុំឲ្យឈ្ងួតដីឲ្យសើមជាប់ហ្មងហើយបើយើងត្រាំវាឲ្យវាប្រែទៅយើងដឹងថាចាក់ទឹកតែពីរដងដោះមកហ្មងហើយវាលឿនទៀតបាទអញ្ចឹងពេលប្រែភ្លាមហ្នឹងពូចាប់ដើមយកមកដាក់រោយលើដើមហ្មងអត់ទេប្រហែលមកឆ្អាមជាងហ៎យើងមិនខ្ចប់លោកចេកអត់ទេអាខ្ចប់នឹងយើងដាក់ប្រដោះវាទៅបងស្រង់ពីទឹកមកខ្ចប់វាអានឹងហើយខ្ចប់ហើយយើងមិនទុកវាប្រេះបាទគួយប្រេះហើយយើងមិនយកគ្រាប់នឹងមកព្រោះលើថ្នាលបាទហើយបានដកហ្នឹងតាហេខ្ញុំស្បដល់ឡាត់ហ្នឹងពូផោប្រហែលជាប្រញាប់ទៅទទួលញៀមបងសំទុះសំទុះរំខានតិចណាចាដោយសារតែនេះខ្ញុំខ្លាចបងប្អូនជាកសិករយើងលោកអ្នកស្នាប់អត់ច្បាស់ហ្នឹងហើយអញ្ចឹងហើយបានយើងខ្ញុំនិយាយតាមពូឡើងវិញហ្នឹងណាអញ្ចឹងបានគេថានៅពេលដែលវាប្រេះហើយហ្នឹងយើងក៏ចាប់ដើមយកមកព្រោះលើថ្នាលហើយយើងបានធ្វើហើយបាទព្រោះហើយយើងក៏ចេះតែចាក់ទឹកបន្តទៀតបាទចាយើងព្រោះមកល្មមណាបាទចាមកស្ដើងល្មមទៅកុំមកក្រាស់ពេកហើយយើងទុកមកស្អាមជាងប៉ុណ្ណឹងហ្មងមួយខែបាទកន្លះខែជាងចុះជាងកន្លះខែបាទជាងកន្លះខែហើយបន្តមកទៀតក៏យើងចាប់ដើមយកមិនដែរបាទយើងធ្វើដីណាឲ្យទៅហើយទៅដល់ពេលនោះងំដកមកដកអូសរងវាជាដូចយើងដាំតសក់ចឹងហ៎រងបាទអូសចោវាទៅបាទហើយដាំវាដល់ពេលមើលដឹងខ្លួនរស់ស្រួលបួហើយដាក់ជីវាដាក់ជីមើលតាលូតរៀងប្រវែងនេះជ្រុំវាលុបជើងវិញជ្រុំដីបាទបាទជ្រុំវាលុបដីវាទៅជ្រុំអាចអូយើងដាំហ្នឹងឲ្យចិត្តទៅចា៎បាទហើយក៏ຕົកឲ្យវាលូតមកទៀតទៅຕົកឲ្យវាចេះឲ្យវាលូតខ្លួនវាយើងចេះបាញ់ទឹកហ្នឹងទៅសំខាន់ទឹកបាទសំខាន់ទឹកតែពូដាំខែណាដាំខ្ញុំផ្លេចបាត់ហើយឈូករត់ដែលដាំល្អខែណាដែលបាត់ពិសោធន៍របស់ពូខែប្រាំងខែប្រាំងមកយើងដាំណាខែវស្សាដាំមិនល្អទេអត់ល្អវាប៉ាំទឹកពេកគឺកើតវាប៉ាំទឹកបងបានតែថាវាណអាលួយកោវាបាទអញ្ចឹងតែដាំនេះត្រូវការទឹកច្រើនទេបាទបើខែប្រាំងអាហ្នឹងប្រកាយទឹកវិញខែប្រាំងត្រូវការទឹកច្រើនវិញបាទបើខែវស្សាវាយើងដាំពីទូចពេកអាលួយទៅចារដូវធ្លាក់ខ្យល់ធ្លាក់ខ្យល់អត់អីទេបាទអូអញ្ចឹងបាក់ខែភ្លៀងបាទបាក់ខែភ្លៀងភ្លៀងខ្លាំងពេកអាលួយហ្មងគួតអាលួយចុះបើយើងកំពុងតែដាំល្អយើងស្រាប់តែភ្លៀងហើយភ្លៀងទៀតភ្លៀងហើយភ្លៀងទៀតអត់អីបានប៉ុណ្ណឹងអត់អីខ្លាចតែនៅទូកអញ្ចឹងហ៎បាទប៉ុណ្ណឹងអត់អីខ្លាចតែពីទូកពងពេញតែស្អាតច្រឡាញ់អូអាស្អាតច្រឡាញ់ហ្នឹងអាហ្នឹងគឺខ្លាចតែវាអាលួយអាលួយចប់បាទអាលួយចប់ហើយពូដាំពីគុំមួយទៅគុំមួយហ្មង